การធ្វើទៀនដូច្នេះជាទៀនមួយដែលប្រព្រឹត្តទៅក្នុងសទ្ធាសទ្ធាយៈទៀនហ្នឹងទេតែខ្លួនធ្វើឲ្យសទ្ធាដោយទៀនក្នុងការបាយទៀនត្រង់ស្នាក់បានទៀនរបស់សម្មាអញ្ញដែលថាខំប្រឹងប្រែងទៀនបាយត្រង់កាត់ដាច់នៅសេចក្តីប្រមាទផងនៅមច្ឆវិយៈផងចាក់កាច់យ៉ាងទៀនហ្នឹងទេតែអត្មាអញ្ញធ្វើដោយសេចក្តីគោរពជ្រះថ្លានៅក្នុងព្រះធម៌ជាមួយនឹងសប្បុរសជាមួយនឹងព្រះភិក្ខុជាមួយនឹងសាមណេរឧបាសកឧបាសិកាដែលជាបរិស័ទរបស់ព្រះសម្មាទិដ្ឋិដែលព្រះអង្គទ្រង់សរសើរនៅបរិស័ទទាំងអស់នោះដែលអត្តពីព្រះអង្គទៅមានជារាជាអ្នកជួយត្រង់ត្រង់ការពីថែរសាព្រះពុទ្ធសាសនារបស់ការរាជស្រីពួកព្រះតមានសុភីជាអ្នកធ្វើនៅការរកអានដល់សេចក្តីគោរពនិងការបូជាទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងបងកាយចិត្តខ្វាយអត្តភាពចំពោះព្រះពុទ្ធសាសនានិងការពីនៅព្រះពុទ្ធសាសនាពុទ្ធបរិស័ទបានធ្វើដោយសេចក្តីគោរពតាមផ្លូវកាយតាមផ្លូវវិជាតាមផ្លូវចិត្តដោយមានវត្ថុដ៏ប្រណិតចំពោះអ្នកដែលមានសិលការធ្វើដោយសេចក្តីគោរពនេះបានផលបានអានសំរុងប្រសើរសម្រាប់ញាតិโยมពុទ្ធបរិស័ទផងសម្រាប់បតិគ្គាហកៈខ្ញុំបានទទួលនៅទេយ្យវត្ថុរបស់យើងដោយសេចក្តីគោរពក្នុងផងកាលនេះនៅទេទេកាលពេលវិធានេះញាតិโยมបានការតនប្រពុតសាសនាតនលើផងទេយ្យរបស់ព្រះសម្មាសម្ពុទ្ធទៅតាមផងបាទតោះតោះតោះតាមទេបាសបាសិកាតែជាអ្នកទៀតសិលសមាធិបញ្ញាតាមវិធីនេះជាការពិធីដ៏ទុកសម្រាប់ជាសិទ្ធិសំរបស់អាចុកតែតាចិត្តោទៀតនឹងទេទេចៅមិនចេះបន្តតបណាស់បានខ្វាយដោយសេចក្តីជ្រះថ្លាទាំងអង្គជោគចំពោះលោកអ្នកដ៏មានសិលអ្នកដ៏ស្មាតចំពោះលោកអ្នកដែលមានសេចក្តីដោមិនមានសេចក្តីបំណាដោយយកសេចក្តីទៅដោយជាទុកចាក់មោហៈលោកអ្នកដែលមានចាយyou
ជាតិបានបង្កើត